្នុងសំណួរទី93ចោះព្រះភ័ស្សឬហៅថាព្រះភ័ស្សស្ដាចាស់ឬហៅថាសម្ពុតសម្រាប់ដណ្ដប់ចាស់មួយគូដែលព្រះអង្គបានសាងប្រភ្នោះហើយហើយតើសម្ពុតនោះកាលដែលព្រះអង្គប្រើនៅគិរីវាសនេះក្រោយពេលដែលព្រះអង្គបានសាងបព្វជិះតើសម្ពុតនោះទៅនៅឯណាហើយអ្នកណាដែលយកទៅធ្វើអីទៅនៅឯណាក្រោយពេលដែលព្រះអង្គសាងបព្វជិះហើយសូមព្រះអនុថែមេត្តាវិសេចនីណាចំពោះព្រះភ័ស្សចាស់ទាំងគូរបស់ព្រះមហាបរតដែលលោកធ្លាប់ប្រើការនៅជាគិរីវាសក្រោយពីព្រះអង្គសាងភ្នោះហើយគឺព្រះអង្គលែងប្រើប្រាស់តែអញ្ចឹងមហាព្រហ្មហ្នឹងក៏យកនៅព្រះភ័ស្សនោះទៅបញ្ចុះទុកនៅក្នុងទុស្សចេតីកម្ពស់12យោជនៅឯព្រហ្មលោកឯណោះកណាសូមអរព្រគុណសូមនិមន្តជ្រាបសាធុសាធុព្រះអនុថែបើយើងស្ដាប់និងសិក្សាដំណើរទំនងប្រវត្តិរបស់ព្រះសាស្តារបស់យើងទៅយើងឃើញថាកាលដែលព្រះអង្គទ្រង់នៅជាគិរីវាសបានន័យថាបើនិយាយអំពីចំណេះដឹងសិក្សាអំពីយុទ្ធវិធីសំគួរដល់ការគ្រប់គ្រងសម្បត្តិជាស្ដេចចាក់ហើយហើយការសិក្សាចំពោះយុទ្ធវិធីផ្សេងៗក៏ព្រះអង្គបានដល់ព្រមទៅដោយវិជានោះហើយនៅក្នុងគិរីវាសសម្បត្តិហេតុអ្វីបានព្រះអង្គទ្រង់គប់បរិជ្ជហារតីនៅក្នុងការទ្រង់សាងព្រះភ្នោះទៅវិញបើគិតពីការចំណេះដឹងអីផ្សេងផ្សេងសម្រាប់ព្រះអង្គនោះគឺមានសពគ្រប់ទាំងអស់នៅក្នុងការគ្រប់គ្រងរាជសម្បត្តិចោះចំណេះជំនាញអ្វីដើម្បីព្រះអង្គទៅសាងបព្វជិះទៅវិញសាងភ្នោះទៅវិញបើចំណេះជំនាញក្នុងការគ្រប់គ្រងរាជសម្បត្តិនេះមានសពគ្រប់ដល់ព្រមហើយសូមព្រះអនុថែមេត្តាវិសេចនីបបិទ្ធព្រះមហាថាដល់ចម្រើនត្រង់ចំណុចនេះខាងដើមក៏បានលើកជាចំណុចសម្រាប់ពិចារណាមួយចំនួនហើយថាគឺព្រះបរមពោធិសត្វជាម្ចាស់នៃយើងគឺព្រះអង្គទ្រង់ឃើញអំពីទោសនៃការសោយនៅកាមសុខនៅក្នុងភេទជាគិរីវាសណាហើយព្រះអង្គឃើញថាសេចក្តីសុខរបស់សត្វលោកដែលនៅជាគិរីវាសហ្នឹងគឺវាជាប់ជំពាក់ដោយសេចក្តីទុក្ខមកលេឡំអញ្ចឹងហើយព្រះអង្គឃើញថាមិនមែនតែព្រះអង្គទេគឺសត្វលោកដតីផ្សេងផ្សេងទៀតនឹងឯងក៏ជាអ្នកជួបនៅសេចក្តីទុក្ខដោយគ្នាអញ្ចឹងដែរអញ្ចឹងព្រះអង្គទ្រង់មាននៅព្រះទ័យប្រកបទៅដោយមហាករុណាចំពោះមហាជនជាច្រើនយ៉ាងធំណាដែលកំពុងតែជួបនៅសេចក្តីទុក្ខតើព្រះអង្គទ្រង់ផ្លាស់ប្ដូរនៅសេចក្តីប្រព្រឹត្តរបស់ព្រះអង្គដើម្បីជាប្រយោជន៍ណាដល់មហាជនដល់ច្រើននោះឯងគឺព្រះអង្គនៅសោយរាជ្យក៏ជាប្រយោជន៍ដល់មហាជនដែរសោយរាជ្យជាស្ដេចចក្រពតនោះណាបានធ្វើឲ្យមនុស្សម្នារស់នៅបានសុខនៅក្នុងជំពូទ្វីបទាំងមូលហើយក៏ប៉ុន្តែព្រះអង្គដឹងថានឹងក៏មិនទាន់រួចផុតអំពីសេចក្តីទុក្ខទេនៅតែជួបទុក្ខដដែលអញ្ចឹងប្រតិយប្រកបដោយមហាករុណាដ៏ធំចំពោះសត្វលោកនឹងឯងគឺព្រះអង្គដឹងថាមានតែការចែងបួសដើម្បីត្រាស់ដឹងនៅព្រះនិព្វានទេទើបអាចជួយនៅមហាជនឲ្យផុតអំពីសេចក្តីទុក្ខនឹងបានចំណុចនឹងឯងដែលធ្វើឲ្យព្រះអង្គនឹងមានប្រតិយផ្លាស់ប្ដូរនៅការប្រព្រឹត្តរបស់ព្រះអង្គដើម្បីនឹងធ្វើជាប្រយោជន៍ដល់មហាជនឲ្យបានពេញទីហើយនឹងបានទូលំទូលាយជាងការដែលព្រះអង្គនៅជាស្ដេចចក្រពត្តិនឹងឯងគឺថាសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុសាធុព្រះអនុថេរអញ្ចឹងបានន័យថាបើគិតទៅគឺដើម្បីការប្រព្រឹត្តផ្លាស់ប្ដូរនៅឥរិយាបថផ្សេងផ្សេងនឹងការងប់ងល់របស់សត្វលោកដែលកំពុងតែជ្រប់ងប់ងល់ទៅក្នុងកាមសុខផ្សេងផ្សេងអញ្ចឹងហើយបានព្រះអង្គទ្រង់ចេញទៅសាងបព្វជិះនៅក្នុងសំណួរទី95ត្រង់ដែលរឿងនឹងថាក្នុងថ្ងៃដែលព្រះមហាបុរសលោកចេញសាងបព្វជិះបានន័យថានៅក្នុងផ្ទៃប្រាសាទទាំងមូលស្រីស្នំក្រមការឬក៏នាងរបាំទាំងឡាយនោះដេកមានអាការៈផ្សេងផ្សេងហើយព្រះអង្គក៏ទ្រង់សម្គាល់ថានេះគឺជាកន្លែងព្រៃខ្មោចទៅវិញហើយអាការៈទាំងអស់នោះឯងបែរជាព្រះអង្គត្រូវសម្លឹងទៅឃើញថាជាអាការៈដូចជាកន្លែងព្រៃខ្មោចទៅវិញ
តើមានសេចក្តីអធិប្បាយយ៉ាងដូចម្តេចខ្លះនៅក្នុងរឿងរ៉ាវដែលនៅក្នុងផ្ទៃប្រាសាទទាំងមូលនឹងចង្អៀតណែនណាន់តានតាប់ដោយបរិវារដូចជាព្រៃខ្មោចនោះសូមព្រះអនុថែមេត្តាវិសេចនីបបិទ្ធព្រះមហាថែដល់ចម្រើនក្នុងសំណួរទី95នេះក៏ខ្ញុំគណៈបានលើកខាងដើមជាបន្តិចមកហើយតកតងរឿងពេលដែលព្រះអង្គទ្រង់ចេញអំពីប្រាសាទហើយឃើញស្រីស្នំណាគណៈអញ្ចឹងត្រង់ចំណុចរឿងនេះគឺព្រះអង្គទ្រង់នឿយណាយនឹងភាពជាក្សត្រហើយជាអ្នកសម្បូរទៅដោយកាមគុណវង្វេងជ្រុលជ្រុបនៅក្នុងកាមគុណនោះនៅជាមួយតែនឹងស្ត្រីមិនចោះចេញអំពីប្រាសាទដែលតើតឃើញថាជាសុខហើយក៏ប៉ុន្តែធ្វើឲ្យជីវិតនឹងរស់នៅឥតអំពើបងត្រង់តើតឃើញថាមិនជាទីគបតីនោះទេគឺហាក់បីដូចជាការរស់នៅនោះរស់នៅក្នុងព្រៃខ្មោចរស់នៅក្នុងព្រៃស្មោះសានរស់នៅជាមួយនឹងសាកសពទៅវិញនឹងផ្លូវណាក៏ចេះតែជួបប្រទះនឹងរបស់ណាដែលជាទីតាំងនៃសេចក្តីសង្វេគទាំងអស់មានន័យថាក្នុងចំណែកណាក៏ព្រះអង្គអត់មានឃើញថាកលែងសក់ដែរទៅច្រកណាទៅចំណុចណាក៏ព្រះអង្គឃើញថាសត្វតែគួរឲ្យនឿយណាយគួរឲ្យធុញទ្រាន់ស្រីស្នំសំបការដែលដេកនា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 ស្ដោកស្ដឹងនៅក្នុងប្រាសាទហ្នឹងព្រះអង្គឃើញដូចជាសាកសពកណាភ្លេងប្រគំដោតន្ត្រីនៅក្នុងប្រាសាទដែលព្រះអង្គធ្លាប់ស្ដាប់ធ្លាប់សប្បាយហ្នឹងមកគឺព្រះអង្គមានការនឿយណាយធុញទ្រាន់ថាគ្មានអ្វីគួរជាទីប្រាថ្នាគួរជាទីពេញចិត្តទេនេះត្រង់នេះឯងដែលជាហេតុជាបច្ច័យធ្វើឲ្យព្រះអង្គមានការនឿយណាយមានការធុញទ្រាន់និងភាពជាក្សត្រណាហើយព្រះអង្គសម្រេចប្រតិសាងប្រភ្នោះនឹងឯងគណៈសូមព្រះមហាថៃនិមន្តជ្រាបគណៈសាធុសាធុអញ្ចឹងបានន័យថាទៅដោយអាការៈរបស់នាងនាងទាំងអស់នោះគឺឧបមាទៅនឹងសាកសពទៅវិញហើយនាងខ្លះក៏ដេកតកៀតថ្មិញខ្លះក៏សមុកខ្លះក៏ហៀរទឹកមាត់ធ្វើឲ្យបុគ្គលដែលជាអ្នកនឿយណាយនៅក្នុងកាមសុខត្រេកត្រអាលទៅនឹងការចិញ្ចាកាមនោះឃើញទៅជាទីដំកល់សាកសពឬក៏សិតតែសាកសពពេញព្រះបរមរាជវាំងទៅបានព្រះអង្គចេញទៅសាងបព្វជិយសំណួរទី96ព្រះអនុថែបើមានគេនិយាយថាការដែលការចេញទៅសាងបព្វជិយរបស់ព្រះពុទ្ធអង្គក្នុងកាលនោះគឺដោយសារតែការចង្អៀតចង្អល់ប្រតិយរបស់ព្រះនាងប្រជាបតិកោតមីព្រោះព្រះមេត្តាឆាគិតថានឹងឲ្យកូនបង្កើតរបស់ខ្លួនឡើងគ្រងរាជដើម្បីស្នងរាជសម្បត្តិចឹងហើយបានរុកគួនព្រះមហាបុរសសទ្ធត្តនឹងដើម្បីឲ្យចេញចាក់ទីកន្លែងព្រះរាជនគរចូលទៅសាងភ្នោះដើម្បីបោះទៅគ្រងរាជសម្បត្តិគឺកូនរបស់គាត់ផ្ទាល់គឺព្រះនាងប្រជាបតិកោតមីតើរឿងនេះមានគោលនៃសេចក្តីពិតដូចម្តេចឬក៏មានគោលនៃសេចក្តីពិតត្រង់ចំណុចណាខ្លះដែរឬទេសូមអនុថែមេត្តាជួយពន្យល់សេចក្តីនេះផងសូមមេត្តាវិសេចនីណាបបិទ្ធព្រះមហាថាដល់ចម្រើននៅក្នុងចំណុចនេះណាបើសិនជាមានគេនិយាយបែបនេះមែនហ្នឹងគឺមានន័យថារឿងនេះគ្មានគោលនៃសេចក្តីពិតដែលគួរស្ដាប់បាននោះទេដោយថាតាមព្រះចរិយាដែលមានប្រកាសនៅក្នុងប្រវត្តិនៃព្រះមហាបរោះនោះគឺថាការដែលព្រះអង្គនៅជាគិរីវាសព្រះអង្គទ្រង់បរិបូរទៅដោយគុណសម្បត្តិដ៏ជាក់ច្បាស់ណាស់ដែលធ្វើឲ្យពមៀតាប្របីតាពញាតវងសានុវងទាំងអស់នៅក្នុងព្រះនគរសម្បីតាប្រជារាស្ត្រក៏ពេញបតីសបាយត្រេកអររីករាយនឹងវត្តមានរបស់ព្រះអង្គព្រោះព្រះអង្គមានគុណសម្បត្តិជាក់ច្បាស់ណាចំពោះប្រជាជនទូទៅទាំងអស់ព្រះញាតិទាំងឡាយប្រាថ្នានឹងយកព្រះអង្គជាទីពឹងគណៈនៅក្នុងការគ្រងរាជសម្បត្តិនឹងឯងដោយហេតុបានស្ដាប់ពាក្យព្យាកររបស់កាលៈទេវលតបោះណាតាមព្រះតីឋានៈធនមរបស់ព្រះអង្គព្រោះអីព្រោះកាលដែលព្រះអង្គតើបតែប្រសូតបានមិនទាន់គ្រប់7ថ្ងៃផងនោះគឺកាលៈទេវលតបោះនឹងបានមកតតព្រះមហាបរោះហើយព្រះមហាបរោះថាកាលៈទេវលតបោះថាព្រះមហាបរោះនេះបើនៅជាក្រហមមិនចេញទៅបួសទេនឹង
ban soi rich is like jack a port, but all knows it like socks of pet and cold on Manu Lok. Jump in a time Manu Tang Ong, good nom clear bands that I've got cheer corny, me and no sick days a by Ridina. Dow Chang Yok Prang, Patana Yok Prang, no merchant deep bung about Manu group clear. The head bands that be cheer cord about the bonny eye. High band prom, pretty clear, tnom, bong, tired of sa, car, beer, bong, twy, perit, go man, and oi. Chia bò rì và rò bò bò ong nâng rò hốt đào tớ đọc bò mùi mơn nè ai nọ cái này bò bùa nhiệt từ vông xa nè vông khang bò miệt đá bạch sập bón khang bò bây đá bạch sập bón nâng sở rộp tớ nhằm rồi học sập bón cứ xa mà nâng đọc bò mùi mơn nè nâng ai cái này cứ bằng hành bếp hiếp sập bài rì rì hiếp dùl bòm hiếp trích ôn nâng bán bò ong mốc chia tì bằng không cá đại bảo an ban sau rì nương ai rồi họ đào thay nợ bưởi cho ra bưởi của má ao chỉ bò rồi và kha kha chui phơ cây cà thở rẽ đợt tây tiệt kha chấm nay bờ mía tổ cha co tổ tua tua nửa tí chỉ nẹt thay là xá đào bờ mà ha bỏ ra đôi được khi ông cả nhà ban lược lang không sầm nua càng đam hay tha cứ bờ niêng sợi mà ha sầm tốt bờ niêng phải chia bờ tây cô tầm mấy đại chia mà đại mình cứ sờ lạnh bềm hà bỏ rót na thân ạ thân om thay ra xa bỏ ao nâng chiêng bề hơi hôi ở sầm tối chiêng bề nôn của má hay nâng chiêng bề rì cho bọt tay rồi bỏ bỏ ao nâng tổ tiệt cái này cứ sờ lạnh bỏ ao na chẳng trăng đại thà bỏ ao miên phep thôi tròn miên phep chẳng yết chẳng ao khăn cao luôn đâu bề nó co pro bờ miệt đa chuyển nhẹ chấm rôi như rư cò vơ ca rục cuốn ai bỏ ông chanh tờ sang khu nốt đầm bây tục rì xâm bạch ai con rồi bỏ luôn cư bà nôn nốt cả tê đài cái này chấm nội ní cứ mình miên nâu bộ phộp cho bà lo hai chi hát đá mình xòm cua nô tê bà bây đá có trông chong tiện bỏ ông cái này đòi bỏ ca xênh xênh đầm bây mình ai bỏ ông chanh tờ bùa tê cư tục ai bà ông năng trê trở án nô khăn ông ca mà sốc ព្រោះនៅព្រោះត្រូវការឲ្យព្រះបរមពុរិស័ទនឹងព្រះអង្គសោយរាជសម្បត្តិជាស្ដេចចក្រពត្តដែលជាហេតុធ្វើឲ្យព្រះអង្គស្ដេចចេញបព្វជិយបានដោយលំបាកដោយមានដំណើរនៅក្នុងពុទ្ធប្រវត្តិស្រាប់ហើយណាមួយទៀតកាលព្រះបាទសទ្ធោទនៈទីបង្គត់ហើយព្រះនាងបានទៅទូលសូមបព្វជិយជាភិក្ខុនៅក្នុងសំណាក់ព្រះអង្គផង เรื่องนี้คือจังอลบังหายเคยท่าประเดี๋ยวปัจเจียปฏิโกตมัยคือพระองค์เมียนปฏิสลายจมพัวพระองค์ตั้งแต่ปิดดาวเมกปิดเมนเมนอันเมียนก็ห่ออันเมียนคลายคลายอันเมียนปฏิบัติได้แต่ขณะแฮดพอลแต่งลายโดยได้บานบ่อหรือยายเมกขังเลยนี่คือยังอายซอนได้ทานบานท้าประองค์ตรงสดายเจงปาปัจเจียนี่คือได้ตรงปรารถนาสวายเรกเนื้อโมกทอสวายเรกเนื้อซาดทอ จมพัวสัตว์โลกช่วยสลายสร้างสัตว์โลกได้มหากรุณาติคุณได้ตึกปฏิอนัตจมพัวสัตว์ปฏิปฏิเมนเมนคือเหมือนแมนเจงแต่ได้สิ่งใดจึงเอียดจึงอัลหรือก็ได้สามเมียนการรบกวนให้ปองตัวเปรียจหะระเตยเตอร์ปองเจงตะบุโนเตกระนาเตคือได้แฮดพอลนั่งอ่านสมพระมหาทายในมนตรีบสาธุจังบะ មានគេនិយាយអញ្ចឹងបានន័យថាជារឿងមិនពិតព្រោះមិនមានការដណ្ដើមរាជឬក៏ការរុកគួនអំពីព្រះមេត្តាឆារបស់ព្រះបរមគ្រូអីទេហើយចំពោះព្រះនុនក្តីបើគិតទៅជាប្អូនក៏ពិតក្រោយមកក៏មិនបានទៅសោយរាជអីជាអមតៈអីទេគឺបានបួសជាមួយនឹងព្រះអង្គផងដែររឿងរាវ นั่งให้นั่งเนียงรูปนันตีก็จังได้เนียงก็บานบัวเชียพิคนในจังให้บานในท่าเบอร์เกณฑ์ในเย่ดูชนะบานในท่าเชียเรื่องได้เหมือนปิดดอยกาเจงตะบัวการเมียนในซาแต่เรื่องจึงเอียดจังอัลรุกกวนประยุทธ์ไทยมังปีประเมียนตุชาดำใบเจงตะบัวงาลังบารีสัมบัติหมอบบดบังการระบอกล้วนคือประเด็นนั้นหรือก็เนียงรูปนันตีไอจังเตอร์ จังเฉียเรื่องได้เหมือนปิดเตตามแปลหนุไทยบานปัจเจกสิกใดนี้บานพลื้อการแต่ฉบับเฮยสมโนตีเก่าสับผมเปิลแปลมหาบุรุษระบอกยืงลูกเจงสร้างปาปัจเจียขนองการนอกเตอร์มีนนา
ខ្លះឬមាននរណាម្នាក់ដែរឬទេដែលអាចចេញមកហាមឃាត់ព្រះអង្គឬក៏ឃាត់ព្រះអង្គអីដែរឬទេនឹងសូមព្រះអនុថែមេត្តាវិស័យជានាថាតើពេលព្រះអង្គចេញបួសមានញាតិណាមួយឬក៏ខ្សែរាជវង្សមេដាឬបៃតាដែលអាចចេញមកហាមឃាត់ព្រះអង្គនឹងមាននរណាខ្លះដែរឬទេសូមនិមន្តវិស័យជានាបើពិតព្រះមហាថាដល់ចម្រើនក្នុងកាលនោះគឺមិនមានអ្នកណាម្នាក់មកហាមឃាត់ព្រះអង្គទេត្បិតថាព្រះញាតិទាំងឡាយមានព្រះមេដាប្របីដាជាដើមគឺថាមានព្រះមេដាទី2គឺព្រះនាងបច្ចេបជាបតិកោតមីនឹងប្របីដាជាដើមនឹងគឺមានបតីស្រឡាញ់ព្រះអង្គខ្លាំងណាស់ចង់ឲ្យតែព្រះអង្គនៅគ្រប់គ្រងរាជសម្បត្តិណាព្រោះព្រះអង្គក៏ជារាជទាយាទណាដែលសំគួរនឹងបានសោយរាជសម្បត្តិស្នងអំពីប្របីដាតទៅនឹងដែរការចង់ឲ្យនៅគ្រប់គ្រងរាជសម្បត្តិណាខ្លាំងជាងការព្រមឲ្យព្រះអង្គទ្រង់ចេញសាងប្រភ្នោះចាប់តាំងអំពីថ្ងៃដែលកាលៈទេវលតបោះបានទាយព្រះមហាបុរសថាមានកតិតែមួយយ៉ាងគឺប្រកាសថានឹងចេញបួសហើយបានជាសាស្ត្រាឯកនៅក្នុងលោកព្រោះព្រះអង្គប្រកបដោយមហាបរិស័កលក្ខណៈត្រូវទៅតាមតម្រារបស់ព្រាហ្មណ៍ក៏ពិតមែនណាក៏ប៉ុន្តែការដែលព្រះអង្គនឹងចេញទៅសាងប្រភ្នោះនោះគឺពួកញាតិទាំងឡាយមានព្រះបិតាជាដើមនឹងស្មានថាការចេញបួសដើម្បីបំពេញវត្តមួយដងមួយដងមួយកាលមួយកាលទៅតាមសាសនារបស់ព្រាហ្មណ៍ណាគឺថាបានជាព្រះអង្គនឹងព្រមដោយយល់ឃើញថាការចេញទៅបួសនឹងស្មានថាទៅតែម្ដងមួយកាលហើយក៏ប្រព្រឹត្តប្រតិបត្តិធម៌អញ្ចឹងទៅរួចហើយក៏នឹងត្រឡប់មកវិញដោយគិតថាអញ្ចឹងឯងគិតថាព្រះអង្គនឹងអាចនឹងត្រឡប់មកវិញគឺណាអញ្ចឹងហើយបានជាព្រះញាតិវង្សរបស់ព្រះអង្គមានព្រះបិតាជាដើមនឹងគឺស្មានថាជាការចេញបួសម្ដងមកកាលនឹងឯងបានជាព្រមបណ្ដោយឲ្យចេញទៅបួសទៅតាមប្រាថ្នាហើយមិនមានការហាមឃាត់ទេណាទាំងដើម្បីថ្នមប្រតិនៃព្រះអង្គផងលុះកាលដែលព្រះអង្គទ្រង់ចេញទៅបួសហើយក៏មិនបានត្រឡប់មកវិញទេណាគឺពេលដែលចេញទៅបួសដឹងថាទៅបួសហើយក៏ប៉ុន្តែអត់ហ៊ានខាត់ទេដោយថាថ្នមប្រតិអានឹងយើងឧទាហរណ៍ថាមនុស្សយើងបើចង់ទៅណាហើយចេះតែមានណាហាមខាត់នឹងធ្វើឲ្យមានការខឹងធ្វើឲ្យមានការអន់ចិត្តណាអញ្ចឹងប្របីដាជាដើមនឹងលោកអត់ហ៊ានខាត់ទេគឺថ្នមប្រតិរបស់ព្រះអង្គខ្លាចព្រះអង្គទ្រង់ចេញទៅបួសនឹងដល់ខឹងទៅមិនត្រឡប់មកវិញណាអញ្ចឹងក៏ថ្នមប្រតិលោកកាលដែលព្រះអង្គចេញទៅបួសហើយមិនបានត្រឡប់មកវិញណាចេះតែបាត់ទៅសូនទៅសូនទៅមិនឃើញត្រឡប់មកវិញពួកប្រញាតណាមិនដឹងគិតធ្វើដោយម្ដេចថែមទាំងព្រះអង្គក៏កាត់ព្រះមូលីចេញទៀតដើម្បីនឹងឲ្យប្រញាតទៅវងលែងចង់ឲ្យព្រះអង្គត្រឡប់មកវិញគឺណាគឺព្រះអង្គកាត់ព្រះមូលីនឹងដើម្បីនឹងឲ្យប្រញាតរបស់ព្រះអង្គនឹងលែងចង់ឲ្យព្រះអង្គត្រឡប់ទៅព្រះនគរវិញព្រោះមនុស្សនៅក្នុងសម័យនោះប្រកាន់ថាការកោសក់ណាជាការអប្រិយចង្រៃហ្នឹងគេប្រកាន់ណាណាថាការកោសក់ហ្នឹងគឺចង្រៃអប្រិយអបលៈអញ្ចឹងទៅណាព្រោះហេតុនោះឯងទើបធ្វើឲ្យព្រះអង្គចេញបួសបានដោយងាយឥតមានអ្នកណាអឡោះអឡៃព្រះអង្គឥតមានអ្នកណាហាមឃាត់ព្រះអង្គឥតមានអ្នកខៀខាំងដល់ព្រះអង្គនឹងទេអញ្ចឹងព្រះអង្គកាត់មូលីផ្ញើកាត់មូលីរបស់ព្រះអង្គនឹងឯងគឺព្រោះអញ្ចឹងផងដែរកណាសូមព្រះមហាថែនិមន្តជ្រាបសាធុសាធុសាធុខ្ញុំកណាបានស្ដាប់ការបកស្រាយវិស័យជំនាញបន្ថែមទៅលើចម្លើយធ្វើឲ្យរឹតរឹងតែច្បាស់ទៅលើអ្វីដែលมันមានញាតិណាមួយហាមឃាត់ពេលដែលព្រះបរមមគ្គគ្រូនៃយើងពេលដែលព្រះអង្គចេញសាងបព្វជិនៅក្នុងសំណួរបន្តគឺសំណួរទី98ហេតុអ្វីបានជាព្រះមហាបុរសរបស់យើងស្វែងរកនៅមុខធម៌នៅក្នុងភេទជាបព្វជិតមិនព្រមស្វែងរកនៅមុខធម៌នៃការត្រាស់ដឹងនៅក្នុងគិរិយាវិស័យវិញបើសិនជាមិនបាច់ចាំបព្វជិតបព្វជិតទេនៅក្នុងគិរិយាវិស័យតើអាចស្វែងរកនៅមុខធម៌បានទេឬក៏ចាំបាច់ទៅត្រូវតែទៅបួសតែម្ដងសូមព្រះអនុថែមេត្តាវិស័យជនីបបិទ្ធព្រះមហាថាដល់ចម្រើនត្រង់បញ្ហានេះគឺដោយសារតែហេតុថាគិរិយាហ្នឹងគឺជាទីចង្អៀតចង្អល់ណាស់ការរស់នៅជាកុហក
miền bò rì va miền xây sâm sâm bạc cá về trường yết trường ao về ắt sả đại sả lạt trường nương tề cái này chỉ ti tăng đây ở râm thôi chặt ở sao mong nương về tràn pe đây sẽ đây sả lanh đây sẽ đây sọp nương ca vùng về nô khăn ông ca mà côn đôi chia plau sầm rạp thôi ao thổ ly hô trộn một nương chọn mặt đại ban chia bỏ ông bên xoài rớt nơi một cột thon nô khăn ông khởi riêng việc vì say mà giang vinh tiết cứ thọ mật đa, Phật cướp bỏ ăn, mình bên tai Phật sạ mình nặng cố đam dương tế, cứ mình miên Phật ăn ná bàn tra đằng chia sát đa ai nô con ông lục nâng đói phết chia cờ hoa lại, cái này cứ toa tại bàn tranh sang phnua Phật bà mình chạ để dạ thoát tập ai bàn chia Phật bàn chẳng bên đây thà phết chia Phật ní trở trong bán cứ to tái chi phết nạ bù nâng ảnh cả nà xông pram hà thai nền môn trìm xà thục chẳng to tái bù nông vung rộ bọc bộ bút cứ to tái chi pháp bạch chết hay miền chấm nội đài bà nụ thái bàn bạch chạy nâu nông chấm lái nây xùm nua tì cao sập bầm bầy mà đó xùm nua tì cao sập bầm bốn bà hà nụ thái đồng miền ảy dũ pram hà bổ rắc lục bậc kịch tới ca sạc xa riêng sốt chúng này đăng ép xe xe xóm cua tới đó vốn này sạch hài bà này thật vốn rồi bỏ bà ơn hài cua nát tay bà ơn miền bà tây trách o rì rì nó khá nông khởi rì viết đầm bây cổ rộp cổ rộp ảnh chạc bà này thật cổ rộp cổ rộp rì xâm bạch rồi bỏ bà ơn bà ta hẹt ở với bà ơn tôi chỉ sắp hạt ở tây rồi bỏ bà ơn trống tranh sang bà chìa bùa chỉ sạ mà nạ tử vinh mới xong mà nụ thái mê ta bùi sạch chân yê bà bất bà mạ thái đã chấm rán bà ông bàn riêng sốt bàn chạy bàn đăng bì dụt tử xa bì xa lạ xa vì thế xa nợ khăn ông ca cổ rộp cổ rộng bà nợ cô tổ tam ca riêp châm tùm nó bùi bông vông tổ cô bì bà bây đa hai cổ bật mên hai đôi chìa ca đại bảo ông trông xâm đai nhỏ bà cót nợ khăn ông bụi nhiệt tỷ vùng bà ông tên trông xâm đai nợ bà thoa tê xin ai chụp tệ tôn tạ đòi ca sắc xa rồi bọc hề riêng viết của miền đài bọn tái bà hát đại bảo ông miền bà tây bình tạ đòi bà mà hà cạ rò nà đôi chìa ẩn lông tức đọt thông tớ chanh trông sang bà phnua bà ca nêu sát sát tên nó khăn ông ả nà chạc nâng cao ả nà chạc rồi bà ông cứ trông bà thân à bà giáo đo tù lùm tù lê giang khu phong phu hợp bằng phật ở miên tạo đo về nây dân ý cò cứ bà phu sát tu tâu ọ ca đời dư ổng vành cái này chỉ tùa giang đôi thà ca đời bà ông sau rì chỉ sát đại chạc của bà cứ bàn sốc tài khăn ông rồi dạ cá bê đời bà ông nêu sau rì tại bà bàn năng tê chẳng ạc dùng và anh tê kia rai bì bà ông ọc bà chôn tớ cứ bà chia chôn mà nô mà nia sát tân ý co tầng ọc nâng lên bàn sọc hài gọi bàn tái nô bê đề bà ông bàn trát đăng chìa bà bốt xong bây tại bà ông bàn bà rết nập biên ọc bà chôn tớ gọi bật mên hái tái thô nâng vì nây đây bà ông bàn trát đăng cứ bà ông bàn bà đất sở than tục nâng bàn chìa bà giói đó sát lột nâng mà đó sở mai ca rồi bỏ dương nâng phong đại hay rồi hốt đó sở mai ca tầm mục tiệt nên anh đại bỏ ăn kết khơi nhầm phí bởi giáo đó buông buông bằng phót đó tổ lùm tổ lê bằng phót hái chia bởi giáo đó dư ẩn vành sầm rạp sát lột nẹ đài nâu cổ rộp cổ rộng tiệt sống bây chỉ sát đạch chạc của bọt là có một ai nâng bằng pinh ở xa mai nâng bỏ ăn bàn hạt này hái tớp bởi ăn sắp bởi rì chả hạ tây trách o rì rì chừ môi nâng cá sang phân hữu năng ảnh xong bàm hà thai này môn trìa xa thục trìa phai bà hà nụ thai nó khăn ông sẽ kết đây nít trong cái ná có mình bật thai một tiết đấy chiên chô đo xùm lúa tìm rồi tại mặt đòn bà hà hà bổ rõ rõ bỏ dưỡng trông bổ rốt đòi hai đòi vấy tức bàn sát đách tranh sang bà bà chìa xong bà nụ thai mê ta bì sạch trên nìa nà bà bật bà hà hà thai đòi chùm rán cứ trông chùm nội nít tam bà bà lây nó khăn ông cầm bì mà châm mình ý cái bàn thầm đá anh thà cứ trông bà rốt nó chạy rìa cứ xì cái đây chạc đại bà ông trông bàn tớt khơi nâng muối trông bà rốt nó khăn ông chia thị cứ ca chư bê đại bà ông bàn khơi nó khăn ông bê đại bà ông tớt tớt ổt xuyên chỉ lược tí bì nâng bí tí bây nó cứ bà rốt chùm bùa mơ rồi nặng đại bà ông khơi nâng bí
ភាពនឿយណាយគួរឲ្យធុញទ្រាន់នៃរូបរាងកាយនៅពេលដែលស្លាប់បាត់បង់ជីវិតទៅនោះនេះឯងគឺជាហេតុជាខាងដើមដែលនាំឲ្យព្រះអង្គនឹងឯងត្រង់ចេញសាងបព្វជិយកណាសុំនិមន្តជ្រាបសាធុសាធុកណាជ្រាបសំណួរបន្តនៅក្នុងសំណួរទី101ត្រង់ដែលពាក្យថាព្រោះព្រះមហាបុរសត្រង់ប្រົບដល់ជរាភិធិនិងមរណៈដែលធ្លាប់ជួបធ្លាប់ឃើញដោយប្រកដីមុនមកដើម្បីជាហេតុក្នុងការចេញសាងបព្វជិយជាហេតុដែលឲ្យស្ដេចធ្វើការនឿយណាយក្នុងការចេញសាងបព្វជិយបើប្រកាន់យកសេចក្តីតាមពាក្យខាងលើនោះឃើញថាខុសគ្នានឹងពាក្យដែលថាព្រះអង្គនៅជាគ្រាវាសមិនដែលបានឃើញមនុស្សចាស់ឈឺឬស្លាប់សោះព្រោះព្រះបិតានឹងប្រយ័ត្នណាស់ការពារមិនឲ្យព្រះអង្គនឹងឃើញទេបើដូច្នេះតើយើងគួរសន្និដ្ឋានបានដោយម្តេចខ្លះដែរព្រះអនុថេនៅក្នុងចំណុចទាំងអស់នេះសូមនិមន្តវិសាជនីបបិទ្ធព្រះមហាថាដោយចម្រើនត្រង់ចំណុចនេះគឺឃើញថាខុសគ្នាមែនប៉ុន្តែយើងអាចសន្និដ្ឋានបានថាព្រះមហាបុរសព្រះអង្គមានបជនដល់ទៅ29ឆ្នាំហើយនៅក្នុងរយៈពេលវេលាប៉ុណ្ណោះគង់តែព្រះអង្គធ្លាប់ឃើញប្រញាតវងចាស់ចាស់ខ្លះជរាខ្លះបឈួនខ្លះនិងអស់បជនខ្លះមិនខានទេមិនមែនមានថាមានន័យថាប្របីតាព្រះអង្គហាមប្រាមមិនឲ្យឃើញហើយព្រះអង្គអត់ឃើញសុទ្ធទេអញ្ចឹងនៅក្នុងរាជវង្សរបស់ព្រះអង្គហ្នឹងក៏គង់តែមានឃើញរាជញាតិរបស់ព្រះអង្គហ្នឹងមានចាស់ខ្លះមានជរាខ្លះមានជាតិខ្លះមានឈឺមានស្លាប់ខ្លះវាមិនខានទេណាសំបីប្របីតាក៏គង់តែព្រះជរាជារៀងរាល់ថ្ងៃដែរដែលព្រះអង្គត្រូវតែជ្រាបត្រូវតែយល់ទៅតាមបញ្ញារបស់ព្រះអង្គឯការឈឺចាប់នោះព្រះអង្គឯងក៏ជួនកាលក៏គង់តែមានព្រះរោគកើតឡើងដែរចំពោះព្រះវរកាយរបស់ព្រះអង្គមិនមែនមានន័យថាព្រះអង្គអត់ដែរឈឺទេគឺព្រះអង្គគង់តែអាចបានដឹងដោយបញ្ញាថាសូម្បីតែព្រះអង្គនឹងក៏មានការឈឺមកបៀតបៀនដែរដែលជាហេតុឲ្យទ្រង់ជ្រាបថាការឈឺចាប់នេះជាយ៉ាងណាយ៉ាងណាហេតុនោះពាក្យដែលថាព្រះអង្គមិនធ្លាប់ឃើញមនុស្សចាស់ឈឺស្លាប់នោះគឺជាពាក្យខុសឆ្គងក៏ដែរមិនមែនព្រះអង្គមិនធ្លាប់ឃើញទេកណាសូមព្រះមហាថាយព្រះអង្គនិមន្តជ្រាបសាធុសាធុណាជ្រាបសេចក្តីនេះអញ្ចឹងនៅក្នុងសំណួរទី101និងចម្លើយទី101នៅក្នុងដំណើរប្រវត្តិរបស់ព្រះបរមគ្រូជាអង្គម្ចាស់នៃយើងក៏ខ្ញុំកណាទាំងពីរព្រះអង្គបានវិសេចនានិងបច្ឆារហូតមកដល់ចំណុចនេះហើយពេលវេលានោះក៏ដល់ពេលវេលានៅក្នុងវគ្គនេះនឹងបន្តនៅសំណួរទី102នៅក្នុងវគ្គបន្តទៅទៀតដូច្នេះហើយក៏មុននឹងបញ្ចប់សូមខន្តីអភ័យទោសសម្រាប់អស់លោកអ្នកសប្បុរសបណ្ឌិតពហុសោតដែលខ្ញុំកណាអាត្មាទាំងពីរព្រះអង្គលើកឡើងសាកសួរនាំដោះស្រាយពយលហេតុផលដើម្បីជាការបំភ្លឺសិក្សាយល់ដឹងស្វែងយល់សម្រាប់ពុទ្ធបរិស័ទនៅក្នុងប្រវត្តិរបស់ពុទ្ធក្រៃលោកមិនសមគួរត្រង់ចំណុចណាមួយសូមអភ័យទោសហើយមុននឹងបញ្ចប់ក្នុងវគ្គនេះក៏សូមប្រគេនបុណ្យកុសលប្រគុណម្ចាស់គ្រប់ព្រះអង្គនិងជូនបុណ្យកុសលពុទ្ធបរិស័ទដល់លោកទាំងអស់សូមបានសុខបានចម្រើនព្រោះប្រាថ្នាយ៉ាងណាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាខ្ញុំកណ្ដាលអាត្មាភាពទាំងពីរព្រះអង្គសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលា